ចឹងយើងមកចូលមកដល់ចំណុចត្រង់ហ្នឹងវិញអញ្ចឹងកន្លែងនេះយើងមើលនេះកន្លែងនេះ page របស់យើងនៅពណ៌ក្រហមដដែលហើយខ្វែងពណ៌លឿងគឺនៅជាប់ដដែលអញ្ចឹងដោយសារតែមិញយើងបានធ្វើរួចហើយបាទយើងធ្វើរួចហើយយើងគ្រាន់តែ refresh វាមកណាបាទយើងចុចលើកន្លែងសញ្ញា refresh ហ្នឹងមកយើង refresh មួយមើលបាទយើងរងចាំបន្តិចបាទឃើញទេកន្លែងនេះគឺ monetize របស់យើងឡើងមកធម្មតាវិញឃើញវាឡើងមកពណ៌បៃតងបាទសួស្តីបងប្អូនអរគ្នាស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំមួយថ្ងៃនេះវីដេអូនេះខ្ញុំចែករំលែកគន្លឹះចំណេះដឹងខ្លីមួយទាក់ទងទៅនឹង page របស់យើងដែលមានបញ្ហា monetization ជាប់ពណ៌លឿងបាទអញ្ចឹងសម្រាប់ account របស់បងប្អូនដែលជាអ្នកធ្វើ page ដែលមានបំណងចង់ទុក page ដើម្បីរកប្រាក់ចំណូលនៅថ្ងៃខាងមុខប៉ុន្តែនៅពេលដែលយើងយកវាទៅប្រើប្រាស់យូរទៅវាធ្វើឲ្យមានខុសគោលការណ៍មួយចំនួនតិចតួចអីចឹងទៅវាធ្វើឲ្យមុខងារ monetization របស់ page របស់យើងនឹងវាឡើងពណ៌លឿងអញ្ចឹងជាធម្មតាបើសិនជា page របស់យើងមានបញ្ហាដូចជាពណ៌លឿងឬក៏ពណ៌ក្រហមគឺយើងមិនអាចយកវាទៅរកប្រាក់ចំណូលបានទេបាទអញ្ចឹងបើសិនជា page របស់យើងឡើងពណ៌លឿងគឺយើងអាចដោះស្រាយវាបានបាទមានន័យថាយើងដោះស្រាយដោយងាយស្រួលទេវាមិនពិបាកទេប៉ុន្តែប្រសិនបើ monetization ក្នុង page របស់យើងហ្នឹងវាឡើងពណ៌ក្រហមអាហ្នឹងគឺវាពិបាកបន្តិចពេលខ្លះគឺយើងអាចដោះស្រាយទៅបានពេលខ្លះក៏យើងមិនអាចដោះស្រាយបានដែរបាទអញ្ចឹងបើសិនជា page របស់យើងឡើងពណ៌លឿងអាហ្នឹងយើងចំអាលព្រួយបារម្ភអីបាទយើងចូលមកមើល clip នេះទាំងអស់គ្នាដើម្បីឲ្យចេះពីវិធីដោះស្រាយបាទហើយការដោះស្រាយខ្ញុំជឿថាងាយទេបាទអញ្ចឹងកុំឲ្យខាតពេលយូរបាទយើងចូលទៅមើលក្នុង clip វីដេអូនេះទាំងអស់គ្នាតែម្ដងបាទអញ្ចឹងជំរាបដំបូងយើងចូលមកក្នុង Google មកបាទយើងចូលក្នុង Google តោះមកយើងចូលទៅក្នុង account Facebook របស់យើងបាទ account Facebook ដែលជា admin កាន់ page ណាបាទអញ្ចឹងយើងចុចចូលមកបាទបន្ទាប់មកគឺវាបង្ហាញបែបនេះអញ្ចឹងខ្ញុំជ្រើសរើស page មួយ page ដែលមានបញ្ហាបាទអញ្ចឹងខ្ញុំចូលមកក្នុង page មួយនេះដែលមានបញ្ហាបាទបន្ទាប់មកយើងចុច switch now អញ្ចឹងយើងចូលមកដល់ក្នុង page របស់យើងហើយ page ដែលមានបញ្ហាហ្នឹងបាទបន្ទាប់មកទៀតយើងចូលមកកន្លែង video បើសិនជាបងប្អូនមិនឃើញមានពាក្យ video នៅកន្លែងហ្នឹងទេបងប្អូនចុចលើពាក្យ more បន្ទាប់មកបងប្អូនជ្រើសរើសយកពាក្យថា video ណាបាទអញ្ចឹងខ្ញុំមាននៅខាងលើស្រាប់អញ្ចឹងខ្ញុំចុចចូលកន្លែងនេះតែម្ដងបាទ page មួយនេះខ្ញុំទុកវាចោលយូរហើយបាទខ្ញុំខានធ្វើវាយូរហើយបាទបន្ទាប់មកទៀតពេលដែលយើងចុចលើ video ហើយវានឹងបង្ហាញយើងបែបនេះយើងចូលមកកន្លែងពាក្យថា visit creator studio បាទយើងចុចចូលកន្លែងហ្នឹងមកបាទបន្ទាប់មកវាបង្ហាញយើងបែបនេះហើយអញ្ចឹងបញ្ជាក់ជូនបងប្អូនថាសម្រាប់ការវិធីដោះស្រាយបែបនេះទោះបីយើងមិនមានកុំព្យូទ័រក៏យើងអាចធ្វើបានដែរបាទប៉ុន្តែខ្ញុំបញ្ជាក់ថាយើងធ្វើបាននៅលើប្រភេទទូរស័ព្ទ Samsung ដោយយើងប្រើជា desktop mode ដែលយើងបំលែងកម្មវិធីទូរស័ព្ទដៃទៅជាកម្មវិធីរបស់កុំព្យូទ័រវិញដែលយើងចូលតាមជ្រុងណាប៉ុន្តែបើសម្រាប់ប្រភេទទូរស័ព្ទផ្សេងអានេះខ្ញុំអត់ច្បាស់ដែរទេដូចជា iPhone នៃជាដើមអាហ្នឹងដោយសារតែខ្ញុំមិនធ្លាប់ប្រើប្រភេទទូរស័ព្ទ iPhone អញ្ចឹងខ្ញុំក៏មិនច្បាស់ពីវាដែរអញ្ចឹងតើតើទៅនឹងការបំលែងកម្មវិធីទូរស័ព្ទដៃឲ្យទៅជាកុំព្យូទ័រឬក៏ desktop mode ហ្នឹងខ្ញុំក៏មិនដឹងថាត្រូវធ្វើបែបណាដែរបាទអញ្ចឹងក៏សូមអធិស្ឋានសម្រាប់បងប្អូនដែលប្រើប្រភេទ iPhone ដែលខុសពី Android ដែរបាទអញ្ចឹងបន្តមកទៀតនៅពេលដែលយើងចូលមកកន្លែងនេះហើយយើងចូលមកលើពាក្យថា monetize បាទ monetization ណាបាទយើងចុចលើហ្នឹងមកបាទបន្តមកវានឹងនាំយើងចូលមកដល់ចំណុចត្រង់នេះអញ្ចឹងកន្លែងនេះហើយដែលជាកន្លែងដែលយើងមើលទៅឃើញថា page របស់យើងវាមានបញ្ហាកន្លែងនេះគេដាក់ថា status នេះគឺ page របស់យើងនេះគឺវាឡើង monetization issue ហ្នឹងវាឡើងពណ៌ក្រហមហើយកន្លែងនេះគឺវាចេញពណ៌លឿងណាបាទខ្វែងពណ៌លឿង monetize issue អញ្ចឹងបើសិនជាវានៅជាប់បែបនេះគឺយើងមិនអាចយក page នេះទៅរកលុយបានទេបាទដោយសារតែវាមានបញ្ហាបែបហ្នឹងអញ្ចឹងដើម្បីដោះស្រាយវាបានគឺងាយស្រួលទេបាទយើងចូលមកកន្លែងពាក្យថា brand account បាទយើងចុចចូលកន្លែង brand account ហ្នឹងមកបាទបន្ទាប់មកវានាំយើងចូលមកដល់ចំណុចត្រង់នេះអញ្ចឹងកន្លែងនេះបាទយើងអាចមើលបានវាមានទម្រង់បែបនេះណាបាទអញ្ចឹងកន្លែងហ្នឹងយើងមិនបាច់ខ្វល់ពីវាទេវាចេញបែបណាចេញទៅយើងចូលមកកន្លែងពាក្យថា apply as a creator បាទយើងចុចលើហ្នឹងមកបាទបន្ទាប់មកវានាំយើងចូលមកដល់ website មួយកន្លែងនេះអញ្ចឹងបន្ទាប់ពីយើងឃើញបែបហ្នឹងបាទយើងអុសវាមកក្រោមមកបាទយើងអុសវាមកក្រោមដើម្បី scroll រូបភាពអស់ទាំងហ្នឹងឲ្យវាឡើងទៅលើវិញបាទអញ្ចឹងយើងនឹងចូលមកដល់ចំណុចត្រង់នេះអញ្ចឹងយើងចូលមកដល់ចំណុចត្រង់នេះអាកន្លែងនេះគឺវាបង្ហាញ page ផ្សេងណាដោយសារតែមាន page ច្រើននៅក្នុង account របស់ខ្ញុំអញ្ចឹងយើងត្រូវសេរីរើមើល page ដែលជាប់បញ្ហាបាញ់មិញនេះមកជួរនេះណាបាទតើ page មួយណាអញ្ចឹងយើង scroll រើវាមកបាទគឺ page មួយនេះណាឈ្មោះបងស៊ីណានេះបាទអញ្ចឹងយើងចុចលើ page ហ្នឹងមកបាទបន្ទាប់ពីយើងចុចលើ page ហ្នឹងបាទ
កន្លែងនេះគឺវាបង្ហាញពាក្យថា sit up នេះបាទយើងឃើញពាក្យ sit up ហ្នឹងកន្លែង sit up នេះបងប្អូនកុំច្រឡំណាបងប្អូនមួយចំនួនគាត់ឃើញពាក្យ sit up គាត់គិតថាគឺយើង sit up ដើម្បីភ្ជាប់រកលុយអានេះមិនមែនទេណាបាទគឺយើង sit up ដើម្បីដោះស្រាយបញ្ហា page របស់យើងទេបាទអញ្ចឹងយើងចូលលើពាក្យថា sit up នេះមកបាទបន្ទាប់មកយើងនឹងឃើញបែបនេះទៀតអញ្ចឹងមកដល់កន្លែងនេះយើងចូលមកកន្លែងពាក្យថា select page នេះបាទយើងចូលមកកន្លែង select page វាមានគោលការណ៍របស់វាណាវាមានគោលការណ៍របស់វាព័ត៌មានរបស់វានៅកន្លែងនេះប៉ុន្តែខ្ញុំមិនបាច់អានទេកុំឲ្យវាខាតពេលបាទយើងមិនបាច់អានក៏បានដែរកន្លែងហ្នឹងបាទអញ្ចឹងបើសិនជាបងប្អូនចេះភាសាបងប្អូនចង់ដឹងបងប្អូនអាចអានបានបាទអាចមើលបានប៉ុន្តែខ្ញុំមិនចាំបាច់អានចាំបាច់បកស្រាយច្រើនទេកន្លែងហ្នឹងខ្ញុំបង្ហាញលឿនតែម្ដងអំពីរបៀបដោះតែម្ដងណាបាទអញ្ចឹងយើងឃើញកន្លែងនេះយើងចូលមកពាក្យថា select page បាទយើងចុចលើពាក្យ select page នេះមកបាទបន្ទាប់មកយើងជ្រើសរើស page តើ page មួយណាបាទអញ្ចឹង page ដែលជាប់គឺ page មួយនេះគឺ page បងស៊ីណានេះបាទយើងចុចលើ page ហ្នឹងមកបាទអញ្ចឹងវាជាប់នេះឃើញឈ្មោះ page បងស៊ីណានេះបន្ទាប់ពីយើង select យក page បែបហ្នឹងហើយយើងចុចលើពាក្យ send នេះទៅបាទឃើញអញ្ចឹងកន្លែងនេះជាបងប្អូនថាវាអត់មានពិបាកអីទេហើយយើងក៏មិនបាច់សរសេរពាក្យស្នើសុំអីច្រើនដែរគឺយើងមិនចាំបាច់សរសេរទេគឺយើងគ្រាន់តែធ្វើទៅតាមជំហាននីមួយៗយើងចុចទៅតាមជំហាននីមួយៗទៅគឺបានហើយបាទអញ្ចឹងយើងចុចលើពាក្យ send នេះមកបាទអញ្ចឹងយើងរងចាំតិចទៅតោះមកវាចេញមកបែបនេះយើងចុចលើពាក្យថា OK បាទយើងចុចលើ OK កន្លែងនេះគេបញ្ជាក់ប្រាប់យើងដែរណាបាទថាយើងបាន request ទៅគេដើម្បីឲ្យគេ approve tool ឲ្យយើងវិញបាទអញ្ចឹងយើងចុចលើពាក្យ OK នេះមកបាទមិនបាច់គិតវែងឆ្ងាយបាទអញ្ចឹងពេលដែលយើងចុចកន្លែងពាក្យ OK នោះវានាំយើងចូលមកទំព័រដើមរបស់យើងវិញនៅក្នុង page ទំព័រដើមរបស់យើងវិញបាទយើងចូលទៅវិញតាមជំហាននីមួយៗចូលទៅតាមវីដេអូបន្ទាប់មក visit creator studio អីជាជំហានដំបូងទៅវិញក៏បានឬក៏យើងមិនបាច់ក៏បានយើងចូលមកកន្លែង tab ខាងលើនេះក៏បានដែរដោយសារពេលដែលយើងចុចម្ដងវាតម្លើងមក tab ចុចម្ដងវាតម្លើងមក tab ឲ្យយើងបាទអញ្ចឹងយើងចូលមក tab នេះវិញបាទយើងអាចលុបអានេះចោលទៅក៏បានដែរណាពេលដែលយើងចូលមកដល់ចំណុចជំហានដំបូងវិញយើងអាចបិទអានេះចោលទៅបាទខ្ញុំចុចខ្វែងចោលតែម្ដងមិនបាច់ចូលមើលទេកន្លែងនេះគឺជាកន្លែងដែលយើងចូល sit up មាញ់បាទយើងថយដែរមកយើងមិនបាច់មើលវាទៀតទេបាទបន្ទាប់មកយើងចូលដល់ចំណុចកន្លែងនេះគឺកន្លែងដែលយើងចូលមក apply as a creator មិញនេះបាទអញ្ចឹងកន្លែងហ្នឹងគឺយើងអត់មានចុចចោលទេបាទយើងចូលមកកន្លែងនេះយើងចុចថយណាបាទយើងចុចថយទៅវិញបាទអញ្ចឹងយើងមកចូលមកដល់ចំណុចត្រង់ហ្នឹងវិញអញ្ចឹងកន្លែងនេះយើងមើលនេះកន្លែងនេះ page របស់យើងនៅពណ៌ក្រហមដដែលហើយខ្វែងពណ៌លឿងគឺនៅជាប់ដដែលអញ្ចឹងដោយសារតែមិញយើងបានធ្វើរួចហើយបាទយើងធ្វើរួចហើយយើងគ្រាន់តែ refresh វាមកណាបាទយើងចុចលើកន្លែងសញ្ញា refresh ហ្នឹងមកយើង refresh មួយមើលបាទយើងរងចាំបន្តិចបាទឃើញទេកន្លែងនេះគឺ monetize របស់យើងឡើងមកធម្មតាវិញឃើញវាឡើងមកពណ៌បៃតងវិញហើយមិនបាច់មិញគឺពណ៌លឿងណាបាទអញ្ចឹងឥឡូវយើងអស់បញ្ហាគឺយើងមកពណ៌បៃតងវិញអញ្ចឹងមានន័យថា page របស់យើងគឺនៅល្អដដែលអាចយកទៅរកប្រាក់ចំណូលបានយើងអាចទុកឲ្យគ្រប់គោលការណ៍ទៅគឺយើងអាចយកទៅភ្ជាប់រលុយបានហើយបាទគ្រាន់តែយើងមាន admin ក្រៅប្រទេសអីចឹងទៅឬក៏បងប្អូននៅស្រុកខ្មែរគឺបងប្អូនត្រូវការប្រើ VPN អីចឹងទៅដើម្បីភ្ជាប់អ៊ីនធឺណិតដើម្បីផ្ទេរ page របស់យើងឲ្យទៅនៅបរទេសអីចឹងបាទអញ្ចឹងកន្លែងនេះគឺយើងបានធ្វើរួចរាល់ហើយបងប្អូនអាចឃើញបានហើយបាទគឺយើងថិចពណ៌បៃតងវិញមានន័យថា page របស់យើងគឺល្អធម្មតាបាទมันមានជាបញ្ហាទេបាទអញ្ចឹងខ្ញុំថយទៅវិញណាបាទអញ្ចឹងបន្ទាប់ពីមើលវីដេអូនេះហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នាអាចយល់ហើយអាចធ្វើបានបាទគ្រាន់តែបញ្ហាពណ៌លឿង monetization គឺងាយស្រួលទេបងប្អូនអាចធ្វើបានដោយខ្លួនឯងហើយបើសិនជាបងប្អូនមើលហើយមិនយល់បងប្អូនអាចមើលម្ដងពីរដងអីទៅយល់សិនទៅចាំបងប្អូនធ្វើតាមក្រោយបាទខ្ញុំសង្ឃឹមថាបងប្អូនអាចធ្វើបានព្រោះវាអត់មានអីពិបាកទេបាទធ្វើមួយដូចអ្វីដែលខ្ញុំបានបង្ហាញបងប្អូននៅក្នុងវីដេអូហ្នឹងទៅបាទហើយបើធ្វើមិនបានអីឬក៏មានចម្ងល់អីផ្សេងៗបងប្អូនអាចសួរនៅខាងក្រោមវីដេអូនេះបានបាទចូលខ្ទង់ comment ហើយសួរមកបាទរៀងរាល់ពេលទំនេរខ្ញុំនឹងចូលមកឆ្លើយជូនហើយបើសំណួរណាអាចត្រូវធ្វើជាវីដេអូបង្ហាញកាត់ខ្ញុំនឹងធ្វើវីដេអូបង្ហាញជាបន្តបន្ទាប់ទៀតហើយសម្រាប់បងប្អូនថ្មីៗដែលមិនទាន់បាន Subscribe នៅ Channel YouTube របស់ខ្ញុំមិនទាន់បាន Follow Page របស់ខ្ញុំបាទបងប្អូនជួយចុច Subscribe ដាក់រូបកណ្ដឹងនៅលើ Channel YouTube ហើយបើសិនជាមិនទាន់បាន Follow Page របស់ខ្ញុំបងប្អូនជួយ Follow Page របស់ខ្ញុំម្នាក់មួយដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃបាទអញ្ចឹងមានតែប៉ុណ្្នឹងទេបាទអរគុណបាទជម្រាបលា